រង្វាន់មាសសុទ្ធម៉ូតូស៊េរីថ្មីថ្មីទំនើបទំនើបអស្ចារ្យមែនស្រាបៀរចេញថ្មី អូស្រាបៀរចេញថ្មី ទឹកសម្ភព ស្រាបៀរចេញថ្មីមានរង្វាន់ច្រើនទេណាវត្តធំណា ឪវាអើយចេះជឿគេពេកគេគ្រាន់តែផ្សាយលក់ដាច់ហ្នឹង ជួយតែសងតំណាងទៅអើអូនណានេះចេញយ៉ាប៉ាពីកេះកូន ឯងទិញច្រើនចឹងហូបអត់ដែរ ទិញច្រើនបានរង្វាន់ច្រើនណាលោកទិញណានេះសយនេះអាកោថ្មីហ្នឹង មិនត្រូវប្រើកុមារទិញគ្រឿងស្រវឹងទេព្រោះនាំឲ្យកុមារចាប់ផ្ដើមប្រើប្រាស់គ្រឿងស្រវឹងអនុម័តច្បាប់ស្តីពីការគ្រប់គ្រងគ្រឿងស្រវឹងគឺជាវិធានការដ៏មានប្រសិទ្ធភាពដើម្បីទប់ស្កាត់កុមារពីការប្រើប្រាស់គ្រឿងស្រវឹងសូមរាជរដ្ឋាភិបាលហាមឃាត់ការលក់គ្រឿងស្រវឹងឲ្យកុមារនិងកំណត់កន្លែងលក់គ្រឿងស្រវឹងឲ្យបានសមស្របដូចជាហាមលក់នៅក្បែរសាលារៀនជាដើម។